បាទសួស្តីអ្នកនរអស់គ្នាហើយពីវគ្គមុនគឺជាមេរៀនទី8ដែលយើងបានសិក្សាអំពីការរំលឹកនៅមេរៀនមួយចំនួនដែលមានដូចនេះដែលមានដូចនៅលើ screen ដែលអ្នកនរអស់គ្នាកំពុងតែទស្សនាហ្នឹងណាបើសិនជាអ្នកនរអស់គ្នាដែលអត់ទាន់បានមើលមេរៀនទី8អ្នកនរអស់គ្នាអាចត្រឡប់ទៅមើលមេរៀនទី8វិញទៅប្រហែលជាអាចងាយយល់ជាងហើយចំពោះអ្នកដែលគាត់ចេះខ្លះខ្លះក៏អាចមើលចាប់ពីចំណុចនេះទៅបានដែរបាទពីវគ្គមុនយើងបានបង្ហាញអំពី console ដែលយើងអាចធ្វើការ output input បានឧទាហរណ៍ថាកន្លែងនេះគឺជា ID ហើយកន្លែងនេះគឺជាកន្លែងដែលយើងត្រូវបញ្ចូលឈ្មោះអាចបញ្ចូលឈ្មោះទៅហើយយើងកំដក clear ហើយយើងដាក់ក្នុងពេញអីចឹងទៅកំដក clear ក្នុងពេញ sorryអញ្ចឹងមាននឹង output មកជា row ជា column អីណាអានេះជា row អានេះជា column អីចឹងទៅប៉ុន្តែឧទាហរណ៍តើឥឡូវខ្ញុំចង់បញ្ចូលម្ដងខ្ញុំចង់បញ្ចូល2នាក់ខ្ញុំចង់បញ្ចូលលេខ1ខ្ញុំចង់សេ2នាក់ខ្ញុំមាន2នាក់លេខខ្ញុំត្រូវបញ្ចូលអញ្ចឹងខ្ញុំចង់បើឲ្យទៀតអញ្ចឹងអានឹងឯងដែលអ្នកនរគ្នាត្រូវទៅផលូបណាលូបគឺមានសារៈសំខាន់អញ្ចឹងដែលអ្នកនរគ្នាត្រូវយល់អំពីលូបណាលូបវាមានច្រើនប្រភេទហើយវាមិនមានច្រើនប្រមាណទេវាមានតែ3ហ្នឹងឯងនៅក្នុង C++ មាន for loop មាន do while loop មាន while loop អីហ្នឹងប៉ុន្តែដែលលូបដែលគេចូលចិត្តប្រើជាងគេហើយវាងាយស្រួលយល់អីហ្នឹងគឺ for loop ហ្នឹងឯងតែពិត loop ក៏វាមិនបាក់យល់អីដែរគាត់ថាអាไว้ដែល loop ដែលគេប្រើញឹកញាប់នោះគឺ for loop ណា for loop ខ្ញុំសូមតម្លើង font បន្តិចបាទអញ្ចឹងយើងនឹងរៀនអំពី for loop for loop យើងបានរៀនច្រើនដងហើយក៏ប៉ុន្តែនៅថ្ងៃនេះគឺយើងនឹងរៀនបន្តណាខ្ញុំគាត់តែចង់ review ឡើងវិញដើម្បីកុំឲ្យពួកយើងភ្លេចឬក៏អាចថាហ៊ានអត់ទាន់បានអីណាផងដល់មិនហ៊ានណានៃអីបាទអញ្ចឹងខ្ញុំព្យាយាម review ឡើងមកវិញដើម្បីណាមួយខ្ញុំខ្លាចតែខ្ញុំបរៀនពីវគ្គមុនហ្នឹងវាមានចន្លោះខុសឆ្គងផងណាមិនពេញលេញណាអញ្ចឹងនៅមេរៀននេះខ្ញុំនឹងបំពេញឲ្យវិញអញ្ចឹង for loop វាមាន syntax បែបនេះវាមាន syntaxយើងសេសតូចទៅដើម្បីកុំឲ្យច្រឡំព្រោះអាហ្នឹងគេសេសតូចគេមាន in ស្មើ0 in i ស្មើ0 i តូចជាង20 i បូកបូកអីចឹងទៅណាអីបាត់បើកបែបនេះសាមណាបាត់បើកបែបនេះសេក្នុងនេះសេ statement អីផ្សេងៗចឹងទៅណា see out អីអីចឹងទៅ hello អីចឹងទៅចាំមកខ្ញុំសេបែបនេះមានន័យថាវានឹងបញ្ចេញតម្លៃ hello ហ្នឹងគឺ20ដងហេតុអីបានជាខ្ញុំហ៊ាននិយាយថាវាចេញតម្លៃ20ដងនៅកន្លែងនេះខ្ញុំនឹងបញ្យោអ្នកនរគ្នាឲ្យបាន detail តែម្ដង for loop គឺជា syntaxបោះ programming ដែលគេតម្រូវឲ្យយើងនឹងសរសេរ for អញ្ចឹងដើម្បីវាជា
ជាឈ្មោះមេសតណាជាឈ្មោះមេសតតែគេបង្កើតឡើងតម្រូវយើងស្រីអញ្ចឹងដើម្បីអាចប្រើប្រាស់រូបមន្ត volume នឹងបាន in i ស្មើ0មានន័យថាវាត្រូវការចំនួនគត់ណាវាអត់មានអាចទៅផ្ទុកចំនួនជាទស្សភាពបានទេព្រោះ loop វាត្រូវការចំនួនគត់ហើយតែគេថា declare in i ស្មើ0 i តូចជាង20 i បូកបុកអីហ្នឹងអ្នកនរអស់គ្នាអាសាឃើញណាក៏ប៉ុន្តែ i ស្មើ0 i តូចជាង20 i បូកបុកវាមិនមែនតោះតែយើងដាក់ថា i ទេយើងក៏អាច i ហ្នឹងគ្រាន់តែជា variable ទេ variable យើងដាក់អក្សរបានតាំងពី a ដល់ z ណាអក្សរទូចអក្សរធំក៏បានដែរតាំងពី a ដល់ z i i ដែលគេជួយចិត្តប្រើ i របស់ programming ភាគច្រើនហ្នឹងគឺ i ហ្នឹងមកពាក្យថា iteration ណា iteration ដែលយើងអាចនិយាយថាវាជាការកើនឡើងឬក៏ជាការថយចុះអញ្ចឹងទៅចឹង loop ដែលវាដំណើរការហ្នឹងគឺវាដំណើរការចាប់ពីលេខ0ទៅវារាប់ពី0ទៅណាចឹងវារាប់ពី0ទៅដែលខ្ញុំសរសេរ count ណា see out hello ហ្នឹងហេតុអីបានខ្ញុំនិយាយថាវា20ដងពីព្រោះ i វាចាប់ផ្ដើមពី0ទៅចឹងអ្នកនរគ្នាអាចរាប់ដៃមើលទៅ0រហូតដល់19ចឹង0រហូតដល់19គឺ20នឹងឯងដល់ពេល i មិនអាចធំជាង20ទេអញ្ចឹងវានឹង loop រហូតដល់លក្ខណ្ឌ fall មានន័យថាបើសិនបើ i នឹងធំជាង20គឺវាអនុណាកាទេចឹង i បូកបូកគឺមានន័យថា i ស្មើនឹង i បូកនឹង1ណាមានន័យថាចេះ i ស្មើនឹង i បូកនឹង1អញ្ចឹង i ដបងវា0ណែមែនទេអញ្ចឹងដល់ពេល i វា0វាបូកជាមួយនឹង1អញ្ចឹងវាកើនបាន1អញ្ចឹង i 0បូកនឹង1 i ស្មើ1អញ្ចឹងវាកើន1ដល់ទៅពេល loop ទី2 i វាកើនបាន1 i វាកើនបាន1វាយក1បូកនឹង1ហើយមិនស្មើ2អញ្ចឹង i មិនស្មើ2អញ្ចឹងវានឹងកើនឡើងរហូតណាអ្នកនរអត់គ្នាអាចនេះទៅអាចធ្វើការស្វែងយល់បន្ថែមព្រោះអីអានៅចំណុចហ្នឹងក៏ខ្ញុំមិនមែនស្ដាប់ការខ្ញុំនៅហៀនហ្នឹងក៏មិនមែនស្ដាប់គ្រូទាំងស្រុងអីដែរខ្ញុំ research ដូចគ្នាហ្នឹងពីព្រោះថាពេលដែលខ្ញុំស្ដាប់គ្រូហ្នឹងក៏ខ្ញុំមិនយល់អីណាស់ណាដែរដល់ពេលយើង research យើងស្វែងយល់យើង analyze អីទៅវាចេះតែជាមម្ដងតិចម្ដងតិចរហូតដល់យើងអាចគេថាយល់ពីវាបានច្រើនដែរចឹងយើងនឹងចាប់ដើមទៅសរសេរកូដតែម្ដងដូចក្នុងនេះខ្ញុំនឹងសរសេរឲ្យខ្លែងនេះខ្ញុំដាក់ in i for in i ស្មើ0 i តូចជាង3ចុះ i បូកបូកហើយខ្ញុំបើកបែបនេះតែខ្ញុំលុបខ្លែងនេះចេញហើយខ្ញុំមកពាត់នៅខ្លែងក្រុម in address នេះហើយអ្នកនរស្គាល់ក្រុមមកកន្លែងនេះគាត់ទៅជាកន្លែង display ទេអញ្ចឹងអ្នកនរគ្នាអាចធ្វើការ comment មួយនៅខាងលើនេះដាក់ថា display ទៅ display ហើយកន្លែងនេះគឺជាកន្លែង output ណា output data អញ្ចឹង
ណាកន្លែងនេះនៅពេលដែលអ្នកនរគ្នាធ្វើការប្រើលូបបែបហ្នឹងវាប្រកាសជាអាចលូបបានហើយវាលូបបានហើយ ID ទី1ឈ្មោះអីចឹងទៅឈ្មោះ IP អីចឹងទៅឈ្មោះបាទ mail IP 3អីចឹងទៅឈ្មោះកូកូអីទៅណាចាំដាក់សិនយកទេបាទប៉ុន្តែវាចេញតែមួយឯងវាចេញមួយណាវាចេញបានតែកូកូទេណាហេតុអីវាចាប់បានតែតម្លៃដែលចុងក្រោយគេហើយដូចតែអ្នកទាំងអស់គ្នាបានរៀនអំពី data type ហើយនិង variable អញ្ចឹង variable មួយมันអាចធ្វើការផ្ទុកទិន្នន័យបានច្រើនទេវាផ្ទុកបានតែមួយមួយទេហើយវាផ្ទុកបានតែតម្លៃចុងក្រោយគេណាអញ្ចឹងនៅក្នុងនេះដើម្បីយើង output ឲ្យបានច្រើនដងអញ្ចឹងដែរយើងត្រូវប្រើ loop ដូចគ្នាអ្នកទាំងអស់គ្នាត្រូវទៅ check loop របស់អ្នកទាំងអស់គ្នាឃើញថា i វាចាប់ដើមពី0ហើយ i តូចជាងប្រមាណនៅកន្លែងនេះគឺ i តូចជាង3អញ្ចឹងនៅកន្លែងនេះក៏អ្នកទាំងអស់គ្នាត្រូវដាក់ឲ្យ i តូចជាង3ដែរហើយ i បូកបូកដូចឥឡូវបែបបិទ loop ណាដូចគ្នា loop ណាគ្នានឹងចេញហើយមកផេះនៅក្រុមកន្លែង C out address នេះហើយអ្នកទាំងអស់គ្នាអាចចុច compile ម្ដងទៀតហើយអាចចុច ID មើលហើយថាវាចេញអីទៅវិញថ្ងៃនេះបាទកុំដក clear ខ្ញុំធ្វើតែចំណោមដក clear PP ហើយលេខ2 NO net mail PP 3Mario Mel and PP អញ្ចឹងអ្នកទាំងអស់គ្នាក៏លេខឃើញវាអាចរ៉ាន់មកទាំងអស់ណាលេខ1លេខ3 Mario Mel PP លេខ3 Mario តែវាចាប់អត់បានទេមែនទេវាចាប់អត់បានទេវាអត់ដើរតាមវាអត់ដើរតាមលេខរៀងទេ ID លេខ1អត់ឃើញទេណាឃើញតែ ID លេខ3មែនអត់បាទអញ្ចឹងឥឡូវយើង config មួយមួយសិនណាយើងធ្វើមួយមួយសិននៅកន្លែងនេះអ្នកនរគ្នាឃើញវាពេលដែល run មកវាមានបញ្ហាទេអញ្ចឹងនៅពេលដែល loop វា load ម្ដងហ្នឹងគឺចាំតិចចាំនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការ run មកអញ្ចឹងវាតែវាអត់ចុះបន្ទាត់ទេមែនទេឥឡូវខ្ញុំចេះថាបញ្ចូលសិនចាំតិចខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមើលច្បាស់ម្ដងទៀតបាទខ្ញុំចេះថាបញ្ចូលសិនទៅហើយបាទកន្លែងនេះតាមជួយអញ្ចឹងវាអត់ត្រូវទេណាអញ្ចឹងនៅយើងមកឆែកមើលនៅកន្លែង address នេះអ្នកទាំងអស់គ្នាត្រូវដាក់ NL នៅកន្លែងនឹងមួយណាNL មាន2បាត់1វា error លេខ1ឈ្មោះអីចឹងទៅ mail pp លេខ ID ហើយឈ្មោះបាទអញ្ចឹងវាចេញមកឃើញទេវាចេញមកជា3 row ហើយជាមានជាជួរមានជាអីហើយបាទតែវាងដើរខុសតិចតែយើងអាចសេរីបានអត់អីទេប៉ុន្តែឥឡូវវីដេអូយើងវិញវែងតិចហើយខ្ញុំនឹងប្រាប់
អ្នកទាំងអស់គ្នាហើយបើអ្នកទាំងអស់គ្នាមានដំណោះស្រាយអ្នកទាំងអស់គ្នាអាចធ្វើរំដោះស្រាយខ្លួនឯងឲ្យបានថាយើងធ្វើយ៉ាងម៉េចដើម្បីឲ្យចេញទិន្នន័យមកខាងលើគ្នាវាចាប់បានតែទិន្នន័យក្រោយគេទេអញ្ចឹងតើអ្នកទាំងអស់គ្នាគួរធ្វើយ៉ាងម៉េចណានៅកន្លែងហ្នឹងអ្នកទាំងអស់គ្នាព្យាយាមគិតបន្តិចហើយខ្ញុំនឹងចេញវីដេអូមួយទៀតនៅក្នុងថ្ងៃស្អែកណាអំពីរបៀប config ហ្នឹងតែឥឡូវខ្ញុំប្រហែលជាអាចនឹងធ្វើវីដេអូផ្សេងឬខ្ញុំអាចរវល់មិនអាចធ្វើបានឬក៏យ៉ាងម៉េចខ្ញុំមិនទាន់ដឹងទេព្រោះឥឡូវដូចជាអត់ទាន់បានញ៉ាំអីទេហើយតាំងផឹកមកណាគេជឿអ្នកនរគ្នាអាចអនស្រ័យក៏បានហើយអ្នកនរគ្នាអាចធ្វើការ comment ដើម្បីផ្ដល់ជាជំនួយឲ្យអ្នកនរគ្នាអ្នកនរគ្នាអាចសួរខ្ញុំតាក់ទងជាមួយនឹងដំណោះស្រាយអីផ្សេងៗចឹងទៅណាអូខេអរគុណច្រើនអ្នកនរគ្នា